ថ្ងៃនេះបន្ទប់ជួលគាត់ចែងការងារមកមួយគាត់ប្រាប់ថាប្រគុណផគាត់ហ្នឹងប្រាតកើតទេហ្នឹងហើយនេះខ្ញុំមកមើលហើយហើយឃើញថាឈុតអឺកាត់ទឹកនៅក្នុងប្រគុណហ្នឹងវាបាក់បែកអលងរលាយអស់លីងហ្នឹងហើយសម្រាប់ឈុតខាងក្នុងហ្នឹងយើងត្រូវបដូរវាសិនហ្នឹងហើយបដូរឲ្យកន្លែងឈុតទឹកចូលយើងដោះអាចាស់ហើយចាំយើងយកអាថ្មីដាក់ចូលទៅហ្នឹងហើយអានេះយើងទិញមកមួយឈុតមានគ្រប់ទាំងអស់ហ្មងជាដំបូងគេខ្ញុំដូរឈុតប៉ោលកាត់ទឹកសិនហ្នឹងហើយ ប៉ោលកាត់ទឹកប្រភេទនេះអាចបលូតវាវែងខ្លីបានតាមតែយើងចូលចិត្តហ្នឹងហើយនេះយើងបដូរឈុតប៉ោលកាត់ទឹកនៅខាងក្នុងអឺខាងស្តុបទឹកហើយចាំយើងធ្វើតេស្តបើកទឹកមើលតើវាមានកន្លែងណាខូចខាតទៀតឬអត់ហ្នឹងហើយអានេះយើងក៏មួលចូលស្យោហើយហើយចាំយើងបើកទឹកមើលហ្នឹងហើយ អានេះខ្ញុំបើកទឹកជួយដើម្បីឲ្យឆាប់ពេញហើយយើងអាចត្រួតពិនិត្យមើលដល់ពេលយើងដាក់ទឹកពេញហើយឃើញថាបង្គោលហ្នឹងវាមានទឹកជ្រាបចូលមកខាងក្នុងបង្គោលទៀតដោយយើងអត់បានប្រើការទេអញ្ចឹងយើងត្រូវតែដោះថាំងទឹកកន្លែងបង្គោលហ្នឹងយកមកត្រួតពិនិត្យមើលជ័រនៅខាងក្រោមបាតថាំងទឹកហ្នឹងសិនតើវាខូចខាតឬអត់ហ្នឹងហើយបន្ទាប់ពីយើងដោះឃើញហើយថាជ័រនេះវាខូចអស់ហើយហ្នឹងវាមានបែកវាប្រេះអញ្ចឹងទៅធ្វើឲ្យទឹកហ្នឹងវាជ្រាបចូលទៅក្នុងបង្គោលបានហ្នឹងហើយអឺធ្លាប់ជួបបន្ទប់ដែលវាមានបញ្ហាអញ្ចេះ អ្នកជួលគាត់អត់ដឹងដល់ពេលចឹងទៅទឹកវាហូររាល់ថ្ងៃរាល់យប់រាល់ថ្ងៃរាល់យប់កើតជាថ្លៃទឹកអស់ច្រើនហ្នឹងហើយអញ្ចឹងយើងក៏ដោះបដូរចេញមួយឈុតទាំងអស់តែម្ដងហ្នឹងហើយហើយថ្ងៃនេះសំណាងល្អមានម្ចាស់បន្ទប់ហ្នឹងគាត់នៅបន្ទប់អញ្ចឹងគាត់ជួយដោះជួយដូររបស់យើងទៅវាស្រួលហ្នឹងហើយអឺបើសិនជាយើងធ្វើតែឯងក៏បើសិនជាប្រឡងវាអត់មានច្រេះស៊ីហ្នឹងក៏ដោះបានស្រួលទេអាថាំងទឹកហ្នឹងបើសិនជាវាមានច្រេះស៊ីច្រេះហ្នឹងអាហ្នឹងជាដោះជាពិបាកហ្នឹងហើយ តមកយើងក៏បានដាក់ថាំងទឹករបស់យើងចូលទៅវិញហើយដាក់ឧបករណ៍ចូលគ្រប់ហើយចាំយើងមកបដូរសម្រាប់ចុចទឹកមកឈុតទៀតក៏ហើយហ្នឹងហើយអញ្ចឹងបានន័យថាប្រកូនមកឈុតនេះគ្រឿងក្នុងថាំងស្តុបទឹកហ្នឹងរបស់ថ្មីទាំងអស់ហ្មងហ្នឹងហើយអត់មានរបស់មួយណាចាស់ទេហ្នឹងហើយ နှစ်တောင်းလေးတောင်ပဲလား နောက်ထပ်နောက်ထပ်ဝိုင်းလေးအောင်9000 2000 9000 980နော် အဲအဲ့မဲ့တသိန်းပြောင်ဖြည့်ထွက်လိုက်ပြီးနေရော ក៏សម្រាប់ប្រកូនមួយនេះក៏បានជួសជុលវាហើយគ្រប់សពរៀបរយហើយអ្នកនរគ្នាហ្នឹងហើយនេះក៏យើងប្រមូលឲ្យវាយវ៉ាន់របស់យើងចុះទៅខាងក្រោមវិញហ្នឹងហើយហើយទឹកដែលវាជ្រាបចុះទៅបាតក្រោមវិញហ្នឹង យើងក៏បានបដូរឈុតថ្មីហើយក៏បានប្រើឲ្យគ្រប់សពទាំងអស់ហ្មងលែងមានទឹកជ្រាបទឹកហូរទៀតហើយហ្នឹងហើយហើយអាអីវ៉ៃអីវ៉ាន់ដែលចាស់ចាស់ហ្នឹងយើងប្រើកាត់ទេយើងយកទៅចោលវាទៅហ្នឹងហើយ មិនអូខេមិនអូខេ ហើយសម្រាប់ឈុតអអីវ៉ៃអីវ៉ាន់របស់ខាងស្តុបទឹកនៅកន្លែងប្រគួតហ្នឹងមកឈុតវាហ្នឹងទាំងអស់ហ្នឹងវា380បាតបើសិនជាយើងគិតគិតលុយដុល្លារទៅខ្ទង់ជា10រៀលឬមួយ11រៀលខ្ទង់ប៉ុណ្្នឹងហ្នឹងហើយសម្រាប់មួយឈុតហ្នឹងវាមានគ្រប់ផលវាទាំងអស់តែម្ដងហ្នឹងហើយអានេះយើងក៏បានហើយរៀបរយហើយអស់6រវ៉ាន់ចុះទៅខាងក្រោមវិញហ្នឹងហើយនេះយើងក៏បើកទឹកមើលបន្តិចហើយឃើញថាទឹកវាដំណើរការធម្មតាហើយលែងមានទឹកជ្រាបចុះមកទៀតហើយហ្នឹងហើយបាយបាយជួបគ្នាទៅក្រោយ។